បាទតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃច័ន្ទទី3ខែមិថុនាឆ្នាំ2024បានបញ្ជាក់ឲ្យដឹងថាប្រទេសមិចស៊ិកទទួលបានប្រធានាធិបតីស្រីដំបូងក្នុងប្រវត្តិសាស្ត្រក្រោយការបោះឆ្នោតកាលពីថ្ងៃអាទិត្យទី2ខែមិថុនាដោយឈ្នះបានសម្លេងឆ្នោតគាំទ្ររហូតដល់ចន្លោះ 58-60% ឯណោះនៃសំណឹកឆ្នោតទាំងអស់លទ្ធផលបឋមផ្លូវការបានបង្ហាញថាលោកស្រី Claudia Sheinbaum បានជាប់ឆ្នោតជាប្រធានាធិបតីស្រីដំបូងគេបំផុតនៅក្នុងប្រទេសមិចស៊ិកក្រោយការបោះឆ្នោតដែលបានប្រព្រឹត្តទៅកាលពីថ្ងៃអាទិត្យទី2ខែមិថុនានេះបើយោងតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នាថ្ងៃច័ន្ទទី3ខែមិថុនាឆ្នាំ2024ក្រោយការរាប់សន្លឹកឆ្នោតបែបរហ័សទីភ្នាក់ងាររៀបចំការបោះឆ្នោតរបស់មិចស៊ិកហៅកាត់ថា INE បានប្រកាសលទ្ធផលបឋមឲ្យដឹងថាលោកស្រីសៃបមដែលជាបេក្ខជនរបស់សម្ព័ន្ធបកកាន់អំណាចបច្ចុប្បន្ននឹងឈ្នះបានសម្លេងគាំទ្ររហូតដល់ចន្លោះ 58-60% ឯណោះនៃសន្លឹកឆ្នោតទាំងអស់ពលគឺនាំមុខ 30% ធៀបទៅនឹងសម្លេងគាំទ្រនៃគូប្រជែងចម្បងរបស់ខ្លួនគឺលោកស្រីសូឈីលហ្គាវេសក្រោយដំណឹងនេះលោកស្រីសៃបមបានថ្លែងទៅកាន់ក្រុមអ្នកគាំទ្រថាលោកស្រីមិនអោយធ្វើឲ្យពួកគេខកបំណងឡើយលោកស្រី Galvez ក៏បានចេញមុខទទួលស្គាល់ជ័យជំនះរបស់លោកស្រី Sheinbaum ផងដែរគូបញ្ជាក់ថាបើតាមការព្យាករណ៍របស់ទីភ្នាក់ងារ INE សម្ព័ន្ធគណៈបកកាន់អំណាចក៏ទំនងជានឹងក្តោបក្តាប់សម្លេងភាគច្រើនលើសលប់នៅក្នុងសភាទាំងពីរនៃប្រទេសមិចស៊ិកថែមទៀតផងក្រោយការបោះឆ្នោតលោកស្រី Sheinbaum នឹងក្លាយជាមេដឹកនាំមិចស៊ិកថ្មីបន្តពីប្រធានាធិបតីបច្ចុប្បន្នគឺលោក Andrés Manuel López Obrador នៅមិចស៊ិកប្រធានាធិបតីអាចកាន់តំណែងបានត្រឹមមួយអាណត្តិប៉ុន្តែមានរយៈពេល6ឆ្នាំមុនចូលឈ្មោះប្រកួតប្រជែងយកតំណែងប្រធានាធិបតីលោកស្រីសាញបមគឺជាអភិបាលនៃរដ្ឋធានីមិចស៊ីកូស៊ីធីវាគឺជាលើកដំបូងបំផុតក្នុងប្រវត្តិសាស្ត្រនៃប្រទេសអាមេរិកឡាទីនមួយនេះដែលស្ត្រីបានកាន់តំណែងជាប្រធានាធិបតីកម្មវិធីនេះឧបត្ថម្ភដោយស្រាបៀកកម្ពុជា